សួស្តីអស់លោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្តាប់នៅការផ្សាយព័ត៌មានរបស់វិទ្យុ VAYO FM កម្មវិធីព័ត៌មាននៅថ្ងៃនេះដឹកនាំដោយនាងខ្ញុំចេនសុចិតានិងជម្រាបជូនលោកអ្នកនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតតទៅនេះនាងខ្ញុំសូមជូននៅមេតិការព័ត៌មានប្រចាំថ្ងៃ ប្រតិភូសភាអាលម៉ង់សន្យាស្វែងរកការអន្តរាគមន៍ដោះលែងលោកហុងសុខួរនិងលោកអ៊ុំសំអានលោកគង់សភាងឿងឆ្ងល់ពីការដំឡើងសាក់អង្គរៈដែលវាយរូបលោកស្ទើរស្លាប់កាលពីលើកមុនក្រសួងបរិស្ថាននិងរៀបចំវិទ្យាស្តីពីការការពារនិងអភិរក្សធនធានធម្មជាតិទឹកថាការ 60,000 ត្រូវបានលុបចោលក្រោយលោកត្រាំដាក់បំរាមលើប្រជាជនមកពីប្រទេសប្រាំពីរជប៉ុនបង្ហាញជំហរជាថ្មីធ្វើជាសពនមិត្តដល់រងមរបស់អាមេរិកព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM លោកស្រីនាងកញ្ញាក្រុមប្រតិភូសភាអាលម៉ង់អមដោយមន្ត្រីនៃស្ថានទូតអាលម៉ង់ប្រចាំនៅប្រទេសកម្ពុជាបានចុះសួរសុខទុក្ខលោកអ៊ុំសំអាននិងតំណាងរាជរដ្ឋាភិបាលលោកហុងសុខួរនៅប៉ុនធនីគារព្រៃសរកាលពីរសៀលថ្ងៃទី3ខែកុម្ភៈកន្លងទៅនេះជាមួយនឹងការសន្យាថាសភាអាលម៉ង់ក៏ដូចជាសហគមន៍អឺរ៉ុបនិងស្វែងរកការអន្តរាគមន៍ជាមួយនឹងរដ្ឋាភិបាលកម្ពុជាឲ្យមានការដោះលែងសមាជិកសភាទាំងពីររូប នឹងអ្នកទស្សនយោបាយផ្សេងៗទៀតដែលកំពុងជាប់ឃុំនៅក្នុងមន្ទីរឃុំឃាំងថុយធារារីកាសភាអាលម៉ង់អះអាងថានឹងស្វែងរកការអន្តរាគមន៍ជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យមានការដោះលែងសមាជិកសភាពីររូបគឺលោកហុងសុខួរនិងលោកអ៊ុំសំអានព្រមទាំងអ្នកទស្សនយោបាយផ្សេងទៀតដែលកំពុងជាប់ក្នុងពន្ធនាគារព្រៃសរការអះអាងនេះធ្វើឡើងក្រោយពីក្រុមប្រតិភូសភាអាលម៉ង់ចុះសួរសុខទុក្ខលោកអ៊ុំសំអាននិងលោកហុងសុខួរ នៅពន្ធនាគារព្រៃសរការពីរសៀលថ្ងៃសុក្រទី3ខែកុម្ភៈជំនួយការផ្ទាល់របស់លោកអ៊ុំសំអានបានប្រាប់វិទ្យុវិយោឲ្យដឹងថាក្រោយចុះសាកសួរសុខទុក្ខអ្នកតំណាងរាស្ត្រនិងសមាជិកប្រសិទ្ធិនៅពន្ធនាគារព្រៃសរក្រុមប្រតិភូដែលមានសមាជិក7រូបមកពីគណៈបកផ្សេងៗនៃប្រទេសអាល្លឺម៉ង់អមដោយមន្ត្រីនៃស្ថានទូតអាល្លឺម៉ង់ប្រចាំនៅកម្ពុជាបានសន្យាថាសភាអាល្លឺម៉ង់ក៏ដូចជាសហគមន៍អឺរ៉ុបនិងស្វែងរកការអន្តរ
ទាំងពីររូបនិងអ្នកតំណាងនយោបាយផ្សេងៗទៀតដែលកំពុងជាប់ក្នុងមន្ទីរឃុំឃាំងអ្នកតាមដានស្ថានភាពនយោបាយបានមើលឃើញថាការឃុំខ្លួននេះនឹងមានការដោះលែងឲ្យមានសេរីភាពដរាបណាមានការចរចាត្រូវរើគ្នាតាមផ្លូវនយោបាយលោកកឹមសុខធ្លាប់បានលើកឡើងថាអ្នកតំណាងនយោបាយទាំងនោះនឹងត្រូវដោះលែងប៉ុន្តែការដោះលែងទាល់តែផ្ដល់ផលប្រយោជន៍ដល់គណៈបកកណ្ដាលអំណាច សមជម្រាបថាលោកហុងសុខហួរនិងលោកអ៊ុំសំអានសមាជិកប្រសិទ្ធិភាពមកពីគណៈបកប្រឆាំងត្រូវបានតុលាការឃុំខ្លួនពាក់ព័ន្ធនឹងរឿងរ៉ាវទំនាស់ព្រំដែនកម្ពុជាវៀតណាមដែលរឿងក្តីនេះត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិមួយចំនួនមើលឃើញថាជាការចោទប្រកាន់ក្រោមហេតុផលនយោបាយដែលរងសម្ពាធពីគណៈបកកណ្ដាលសមាជិកសភាទាំងពីររូបនេះត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ដោយក្នុងនោះលោកហុងសុខហួរ ត្រូវបានចាប់ខ្លួនកាលពីពាក់កណ្ដាលខែសីហាឆ្នាំ2015នឹងត្រូវតុលាការសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគារ7ឆ្នាំក្រោមបទចោទចំនួន3បទល្មើសរួមមានបទបន្លំឯកសារសាធារណៈបទប្រើប្រាស់ឯកសារសាធារណៈក្លែងនិងបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតចំណែកឯលោកអ៊ុំសំអានត្រូវបានចាប់ខ្លួនកាលពីពាក់កណ្ដាលខែមេសាឆ្នាំ2016ខណៈដែលលោកកំពុងចុះដកប្រាក់នៅទូ ATM នៃធនាគារកាណាឌីយ៉ាក្នុងក្រុងសៀមរាបខេត្ត
ពីនៃជាប្រាក់ចំនួន4លានរៀលពីបតញុះញង់នាំឲ្យមានការរើអើងនិងប្រព្រឹត្តបទឧក្រិដ្ឋជាអាចតេតតងនឹងការរិះគន់ពីបញ្ហាព្រំដែនតាមមាត្រា 495និង 496នៃក្រមព្រហ្មទណ្ឌ បន្ទាប់ពីរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់បានថ្លែងថាការដំឡើងឋានន្តរស័ក្តិដល់អង្គរៈ៣រូបដែលបានវាយអ្នកតំណាងរាស្ត្រគណៈបកប្រឆាំងគឺធ្វើឡើងទៅតាមច្បាប់ត្រូវបានលោកកុងសភាតំណាងរាស្ត្ររងគ្រោះមួយរូបបានបង្ហាញក្តីងឿងឆ្ងល់និងមានការប្រតិកម្មសាវិសាជូនព័ត៌មានតំណាងរាស្ត្ររូបនេះបានសរសេរនៅលើទំព័រ Facebook ថាបើប្រទេសជាតិមានច្បាប់ត្រឹមត្រូវនោះជនដែកដល់ជាកងអង្គរៈដែលបានមកចូលរួមបាតកម
ដែលមានការប្រកាសថាលោកហ៊ុនសែននឹងប៉ុនប៉ងសម្លាប់អ្នកតំណាងរាស្ត្រនោះត្រូវបានតុលាការយោធាកាត់ទោសនិងបណ្ដឹងចេញពីក្របខណ្ឌយោធាបាត់ទៅហើយព្រោះវាប្រព្រឹត្តខុសវិន័យយោធាបើរដ្ឋមន្ត្រីមិនយល់ពីវិន័យយោធាផងឲ្យរៀបសង្ឃឹមអ្វីទៀត ជាមួយគ្នានេះលោកកុងសភាក៏បានប្រៀបធៀបករណីបណ្ដឹងលោកមេបញ្ជាការស្រុកមង្គលបុរីជាមួយនឹងករណីរបស់ខ្លួនផងដែរថាក្នុងនាមជាតំណាងរាស្ត្រក្នុងគ្រួខ្ញុំសូមសួរត្រង់ទៅលោករដ្ឋមន្ត្រីក្រសួងការពារជាតិថាតើករណីប៉ុនប៉ងវាយសម្លាប់មកលើរូបខ្ញុំនៅក្បែររបងរដ្ឋសភានិងករណីមេបញ្ជាការយោធាស្រុកមង្គលបុរីមានលក្ខណៈដូចគ្នាឬខុសគ្នា ហើយមិនបានករណីយោធាត្រូវបណ្ដឹងចេញពីក្របខណ្ឌហើយជួនដៃដល់ដែលវាយរូបខ្ញុំត្រូវបានដំឡើងសាក់យ៉ាងណាក៏ដោយលោកទាបបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិគឺបានអះអាងថារឿងសាក់រឿងយួរគឺលោកធ្វើទៅតាមច្បាប់និងទៅតាមលក្ខន្តិកៈរបស់កងយុទ្ធពលខេមរៈភូមិន្ទដែលមានចែងយ៉ាងច្បាស់លោកថាទោះជាយោធិនឬក៏អង្គរក្តីឲ្យតែបំពេញការងារដល់ពេលវេលាច្បាស់លាស់គឺត្រូវដំឡើងសាក់ទាំងអស់ គួររំលឹកថាកាលពីអំឡុងខែតុលាឆ្នាំ2015តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិ២រូបរួមមានលោកកុងសភានិងលោកញយចម្រើនត្រូវបានកងអង្គរៈ៣នាក់ខាងលើវាយឲ្យរងរបួសយ៉ាងដំណំនៅខាងក្រៅរបងវិមានអរតសភាប៉ុន្តែបច្ចុប្បន្នជនដៃដល់ដែលជាកងអង្គរៈទាំងនោះត្រូវបានដំឡើងឋានៈជាបន្តបន្ទាប់ក្រោយពីអនុវត្តទោសនៅក្នុងពន្ធនាគារបានរយៈពេល១ឆ្នាំ កងអង្គរៈទាំង៣នាក់ត្រូវបានតុលាការផ្ដន្ទាទោសដាក់ពន្ធនាគាររយៈពេល៤ឆ្នាំពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសប៉ុន្តែត្រូវបានព្យួរទោស៣ឆ្នាំឆ្លបតែទទួលបានការកោតសរសើរនិងគាំទ្រយ៉ាងខ្លាំងពីប្រជាជនក្នុងការបង្ក្រាបបទល្មើសផ្សេងៗនៅក្នុងទឹកដីស្រុកកោះធំខេត្តកណ្ដាលក៏ប៉ុន្តែឥឡូវនេះលោកអធិការឈឿនប៊ុនឆនកំពុងតែទទួលរងនៅការរិះគន់និងពាក្យបណ្ដឹងជាច្រើនគួរសមពីប្រជាពលរដ្ឋ
ដែលបានប្រព្រឹត្តទៅការពិថ្ងៃទី26ខែកុម្ភៈឆ្នាំ2016នឹងការអនុវត្តស្មារតីវេទិកាស្តីពីការការពារនិងអភិរក្សធនធានធម្មជាតិដែលបានប្រព្រឹត្តទៅការពិថ្ងៃទី21ខែសីហាឆ្នាំ2016នឹងការអនុវត្តស្រាវជ្រាវណែនាំលេខ 055របស់រដ្ឋាភិបាលស្តីពីវិធានការចាំបាច់នានានៅក្នុងការពង្រឹងការគ្រប់គ្រងធនធានធម្មជាតិព្រមទាំងលើកទឹកដល់ការងារសម្រាប់អនុវត្តបន្ត ទំហំទឹកប្រាក់រវាងកម្ពុជានិងថៃឆ្នាំ2016មានទឹកប្រាក់ប្រមាណជាង5,000,000,000 ដុល្លារអាមេរិក ដែលចំនួននេះប្រហាក់ប្រហែលទៅនឹងទំហំពាណិជ្ជកម្មឆ្នាំ2015ផងដែរក្នុងរបាយការណ៍ផ្លូវការពីស្ថានដំណាងពាណិជ្ជកម្មប្រចាំស្ថានទូតថៃបានបង្ហាញថាចាប់ពីខែមករាដល់ខែធ្នូឆ្នាំ2016ទំហំពាណិជ្ជកម្មកម្ពុជា-ថៃគឺជាទឹកប្រាក់ប្រមាណជាង 5,500% បើធៀបទៅនឹងឆ្នាំ2015មានចំនួន5,569,000 ដុល្លាររបាយការណ៍ដដែលបានបញ្ជាក់ថាក្នុងនោះថៃនាំចូលមកកម្ពុជាទំហំទឹកប្រាក់ចំនួន4,651,000 ដុល្លារថយចុះ 6.04% បើធៀបទៅនឹងឆ្នាំ2015ទំហំទឹកប្រាក់4,553,000 ដុល្លារខណៈដែលកម្ពុជានាំចេញទៅប្រទេសថៃវិញ 936.41 ដុល្លារការឡើងជាង46%បើធៀបទៅនឹងឆ្នាំ2015ដែលមានចំនួនទឹកប្រាក់636.26លានដុល្លារអាមេរិកពាក់ព័ន្ធទៅនឹងការធ្លាក់ចុះតិចតួចនៃទំហំពាណិជ្ជកម្មកម្ពុជា-ថៃត្រូវបានមន្ត្រីពាណិជ្ជកម្មប្រចាំស្ថានទូតថៃបញ្ជាក់ថាតាមពិតទៅបរិមាណនៃការនាំចេញនាំចូលមិនបានធ្លាក់ចុះនោះទេប៉ុន្តែដោយសារតែតម្លៃប្រេងឥន្ធនៈកន្លងទៅ បានធ្លាក់ចុះដែលជាហេតុធ្វើឲ្យទំហំទឹកប្រាក់បានធ្លាក់ចុះប៉ុន្តែបរិមាណនៃការនាំចូលមិនធ្លាក់ចុះនោះទេសូមបញ្ជាក់ថាផលិតផលដែលកម្ពុជានាំចេញទៅប្រទេសថៃរួមមានដូចជាពោតដំឡូងមីសណ្តែកជាដើម
ខណៈប្រទេសថៃនាំចូលមកកម្ពុជាវិញមានដូចជាគ្រឿងចក្រឧបករណ៍អេឡិចត្រូនិកប្រេងឥន្ធនៈសម្ភារៈសំណង់គ្រឿងឧបភោគបរិភោគគ្រឿងសម្អាងសម្ភារៈប្រើប្រាស់ផ្ទះជាដើម មិនទាន់ចាក់ចេញពីព័ត៌មានជាតិទេករណីថាក្រុមហ៊ុនចំការអំពើវៀតណាមជាអ្នកសម្លាប់សត្វគោរបស់ប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺកាលពីល្ងាចថ្ងៃទី3ខែកុម្ភៈត្រូវបានលោកអភិបាលខេត្តកំពង់ស្ពឺចរានចោលថាមិនមែនក្រុមហ៊ុនចំការកៅស៊ូរបស់វៀតណាមជាអ្នកសម្លាប់ទេយើងស្ដាប់សេងបារាំង អញ្ញាធិការខេត្តកំពង់ស្ពឺបដិសេធថាមិនមែនក្រុមហ៊ុនចំការអំពើរបស់វៀតណាមជាអ្នកសម្លាប់សត្វគោរបស់ប្រជាពលរដ្ឋទេ គឺម្ចាស់ចំការអំពើឯកជនដែលជាជនជាតិខ្មែរជាអ្នកសម្លាប់ដែលស្ថិតនៅក្នុងភូមិសាមគ្គីឃុំរស្មីសាមគ្គីស្រុកអរាលខេត្តកំពង់ស្ពឺបន្ទាប់ពីអាជ្ញាធរខេត្តនេះចុះទៅស្រាវជ្រាវនិងធ្វើការសម្រុះសម្រួលកាលពីល្ងាចថ្ងៃទី3កុម្ភៈសត្វគោរបស់ប្រជាពលរដ្ឋប្រមាណជាង5ក្បាលត្រូវបានសារព័ត៌មានក្នុងស្រុកមួយចំនួនចុះផ្សាយថា ម្ចាស់ចំការអំពើជាជនជាតិវៀតណាមបានប្រើប្រាស់គ្រឿងចាក់សម្រាប់ចាប់អំពើទៅចាប់គោទាំងនោះបោកសម្លាប់ប៉ុន្តែពាក់ព័ន្ធករណីនេះលោកវីសំណាងអភិបាលខេត្តកំពង់ស្ពឺបានបដិសេធថាមិនមែនក្រុមហ៊ុនចំការអំពើរបស់វៀតណាមជាអ្នកសម្លាប់សត្វគោរបស់ពលរដ្ឋទេគឺម្ចាស់ចំការអំពើឯកជនដែលជាជនជាតិខ្មែរដែលរស់នៅទីនោះជាអ្នកសម្លាប់ ម្យ៉ាងវិញទៀតលោកបានបញ្ជាឲ្យអាជ្ញាធរក្រមអាវ៉ាត់ចុះទៅសម្របសម្រួលកុំឲ្យបញ្ហានេះកើតមានជាថ្មីទៀតជនអាកដេមិនមែនជាក្រុមហ៊ុនចំការអំពើវៀតណាមទេវាជាក្រុមហ៊ុនចំការអំពើអ្នកឯកជនរបស់ខ្មែរយើងស្គាល់នៅផ្ទះនៅចិត្តកំពង់ស្ពឺនឹងតើបន្ទាន់ថាកម្មកនោះយើងជួលបានចំកម្មកធ្វើអាមួយនឹងថាវៀតណាមយ៉ាងណាក៏ដោយបើតាមសម្ដីម្ចាស់សត្វគោដែលត្រូវបានខាង ក្រុមហ៊ុនចាប់បោកសម្លាប់នោះនិយាយថាករណីនេះមិនមែនជាលើកទីមួយទេកាលពីកន្លងទៅក្រុមហ៊ុនចំការអំពើធ្លាប់បានដេញចាប់សត្វគោអ្នកស្រុកយកលុយជាញឹកញាប់ឲ្យតែសត្វគោទាំងនោះចូលទៅក្នុងចំការអំពើរបស់ខ្លួន លោកថំខុនរដ្ឋមន្ត្រីក្រសួងទេសចរបានអះអាងថាបើទោះបីជាមានការកែសម្រួលថ្លៃសម្បត្តិចូលទស្សនាអង្គរក៏ដោយក៏ភ្ញៀវនៅតែមានច្រើនដដែលពុំមានប៉ះពាល់អារម្មណ៍របស់ភ្ញៀវទេសចរបរទេសនោះទេលោករដ្ឋមន្ត្រីបានបន្ថែមទៀតថាភ្ញៀវទេសចរពេញចិត្តទៅនឹងការដំឡើងថ្លៃសម្បត្តិចូលទស្សនាអង្គរនេះដោយពួកគេបានរួមចំណែកចូលរួមជាសប្បុរសធម៌ចំនួន 2 ដុល្លារដល់មន្ទីរពេទ្យគុណថាបុប្ផាគួរបញ្ជាក់ផងដែរថានៅក្នុងឆ្នាំ2016មានភ្ញៀវទេសចរបរទេសជាង 2 លាននាក់ បានទិញសម្បត្តិចូលទស្សនាអង្គរកើនឡើងចំនួន4កណ្ដាក់សញ្ញា63%ប្រមូលចំណូលបានជាង62លានដុល្លារកើនឡើងបួនកណ្ដាក់សញ្ញា21%បើធៀបនឹងឆ្នាំ2015កន្លងទៅព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ បំរាមហាមប្រជាជនមកពីប្រទេសមូស្លីមចំនួន 7 ពិតជាមានប្រសិទ្ធភាពព្រោះករណីដែលលោកដូណាល់ត្រាំចេញបញ្ជាភ្លាមមានទឹកថាការចំនួន 60,000 ច្បាប់ត្រូវរក្សាទុកជាមុខខែហើយក៏មានមនុស្សជាង100នាក់ត្រូវបានឃាត់ខ្លួនដោយសារល្មើសនឹងការហាមឃាត់សូមស្ដាប់សេចក្តីរាយការណ៍ពីពេញពេញ បន្ទាប់ពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានចុះហត្ថលេខាលើបទបញ្ជាហាមឃាត់ប្រជាជនមកពីប្រទេសមូស្លីម 7 មិនឲ្យឈានជើងចូលទឹកដីអាមេរិក ពេលនេះមានទឹកដីចំនួន60,000ច្បាប់ហើយត្រូវបានលុបចោលនេះបើតាមការបញ្ជាក់ពីក្រសួងការបរទេសរបស់អាមេរិកបើតាមលោកវីលៀមខុកជាអ្នកនាំពាក្យការិយាល័យកិច្ចការកុងស៊ុលរបស់ក្រសួងការបរទេសអាមេរិកទឹកដីប្រមាណ60,000ច្បាប់ត្រូវបានលុបចោលអនុលោមទៅតាមបទបញ្ជាដែលលោកដូណាល់ត្រាំបានចុះហត្ថលេខាបទបញ្ជានេះលោកទទួលស្គាល់ថាមានផលលំបាកក៏ប៉ុន្តែអាមេរិកត្រូវតែធ្វើតាមអ្វីដែលប្រធានាធិបតីកំណត់ បញ្ហាសន្តិសុខជាតិអាមេរិកនៅតែជាបញ្ហាអាទិភាពសូមបញ្ជាក់ថាកាលពីមួយសប្តាហ៍មុនលោកដូណាល់ត្រាំបានចុះហត្ថលេខាលើបទបញ្ជាផ្អាករយៈពេល3ខែមិនឲ្យប្រជាជនមកពីប្រទេសចំនួន7ចូលជន់ទឹកដីអាមេរិកប្រទេសទាំង7នោះមានអ៊ីរ៉ង់អ៊ីរ៉ាក់សេរីលីប៊ីស៊ូម៉ាលីស៊ូដង់និងយេម៉ែនដែលបានសម្រាប់ជនភៀសខ្លួនមកពីទូទាំងពិភពលោកត្រូវផ្អាកមិនឲ្យចូលទឹកដីអាមេរិករយៈពេល120ថ្ងៃ ការធ្វើបែបនេះគឺដើម្បីការពារប្រជាជនអាមេរិកកុំឲ្យរងគ្រោះដោយសារអំពើភេរវកម្មបង្កឡើងដោយក្រុមភេរវកបរទេសម្យ៉ាងទៀតក៏ដើម្បីរឹតបន្តឹងលើសន្តិសុខនៅអាមេរិកផងដែរ
បតាមសេតាវិមានមនុស្សចំនួន106ប្រាំបួនអ្នកត្រូវបានខាត់ខ្លួនដើម្បីសាកសួរខណៈធ្វើដំណើរមកដល់អាមេរិកក្នុងពេលបំរាមហាមជនភៀសខ្លួនត្រូវបានដាក់ឲ្យអនុវត្តប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានដកស្រង់ព័ត៌មានពីមន្ត្រីមិនបញ្ចេញឈ្មោះថានៅមានមនុស្សរាប់រយអ្នកផ្សេងទៀតត្រូវបានហាមឃាត់មិនឲ្យធ្វើដំណើរទៅអាមេរិកស្របពេលមានការដាក់ចេញបទបញ្ជារបស់លោកដូណាល់ត្រាំ រដ្ឋមន្ត្រីការពារជាតិអាមេរិកលោកជេមម៉ាថាសបានបង្ហាញការបដិញ្ញាចិត្តទៅកាន់កូរ៉េខាងត្បូងថាប្រសិនបើមានការវាយប្រហារដែលប្រើនុយក្លេអានាមួយពីកូរ៉េខាងជើងលើទឹកដីអាមេរិកនិងលើទឹកដីសហព័ន្ធអាមេរិកនោះកូរ៉េខាងជើងនឹងទទួលបានការឆ្លើយតបយ៉ាងពេញចិត្តការប្រកាសចំបែបនេះធ្វើឡើងនៅក្នុងពេលធ្វើសន្និសីទកាសែតមុនជួបពិភាក្សាការងារជាមួយនឹងរដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូង លោករដ្ឋមន្ត្រីការពារជាតិអាមេរិកបានបញ្ជាក់បន្ថែមថាការបដិញ្ញាចិត្តរបស់អាមេរិកដើម្បីការពារសម្ព័ន្ធមិត្តហើយក៏ដើម្បីលើកកម្ពស់និងធានាឲ្យបានពីសិទ្ធិការពារខ្លួនបើសិនជាមានការវាយប្រហារលើអាមេរិកឬក៏សម្ព័ន្ធមិត្តអាមេរិកដោយប្រើអាវុធនុយក្លេអ៊ែរប្រភេទណាក៏ដោយប្រកាសជាមានការឆ្លើយតបទៅវិញយ៉ាងពេញចិត្តមិនខ្វះនោះទេ ជាប់គ្នាជាមួយនោះដែរនៅក្នុងកិច្ចប្រជុំស្វាគមន៍រដ្ឋមន្ត្រីការពារជាតិអាមេរិកលោករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីជប៉ុនបានបង្ហាញគោលជំហរថាជប៉ុននឹងនៅតែជាសម្ព័ន្ធមិត្តដ៏រឹងមាំរបស់អាមេរិកលោកជឿជាក់ថារដ្ឋមន្ត្រីការបរទេសអាមេរិកនឹងជឿជាក់លើប្រធានាធិបតីដូណាល់ត្រាំពេញផែងរាយការណ៍បន្ត នាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេបានជួបជាមួយរដ្ឋមន្ត្រីការពារជាតិថ្មីរបស់អាមេរិកលោកជេមម៉ាធីសនៅក្នុងទីក្រុងតូក្យូនៃប្រទេសជប៉ុន លោកអាបេបាននិយាយថាលោកចង់រក្សាទំនាក់ទំនងដ៏រឹងមាំរវាងជប៉ុនអាមេរិកស្ថិតក្រោមរដ្ឋបាលថ្មីរបស់អាមេរិក លោកម៉ាធីសបានចូលសម្ដែងការគួរសមជាមួយលោកអាបេកាលពីថ្ងៃទី3កុម្ភៈបន្ទាប់ពីចាកចេញពីកូរ៉េខាងត្បូងទៅដល់ប្រទេសជប៉ុន លោកគឺជាមន្ត្រីទីមួយរបស់លោកដូណាល់ត្រាំដែលបានធ្វើទស្សនកិច្ចទៅប្រទេសជប៉ុនកិច្ចជំនួបរបស់ថ្នាក់ដឹកនាំទាំងពីរបានធ្វើឡើងរយៈពេលប្រមាណ 50 នាទី នៅក្នុងកិច្ចជំនួបនោះលោកអាបេបាននិយាយថាលោកសង្ឃឹមនឹងជឿជាក់ជាមួយលោកម៉ាធីសនិងលោកប្រធានាធិបតីដូណាល់ត្រាំប្រទេសទាំងពីរនឹងអាចបង្ហាញពីសម្ព័ន្ធភាពដែលគ្មានងាករេទាំងក្នុងនិងក្រៅប្រទេសចំណែកលោកម៉ាធីវិញបាននិយាយថាជាច្រើនឆ្នាំមកហើយដែលលោកបានបម្រើការនៅជប៉ុនជាមន្ត្រីវ័យក្មេងហើយវាពិតជាល្អប្រសើរដែលបានត្រឡប់មកប្រទេសនេះវិញលោកបន្ថែមថាលោកចង់ធ្វើដំណើរទស្សនកិច្ចលើកដំបូងនៅក្នុងតំបន់នេះ លោកបន្ថែមថាលោកចង់ធ្វើដំណើរទស្សនកិច្ចលើកដំបូងនៅក្នុងតំបន់នេះលោកបានចង់ឲ្យមានការភ័ន្តច្រឡំនៅក្នុងតំបន់នោះឡើយរឿងផ្ទៃអំណាចនៅវ៉ាស៊ីនតោនហើយអាមេរិកមួយរយភាគរយប្រគល់ស្មារតីជាមួយលោកអាបេនិងប្រជាជនជប៉ុនលោកម៉ាធីសង្កត់ធ្ងន់ថាប្រទេសទាំងពីរប្រឈមនឹងការគំរាមកំហែងក៏ដូចជាការបង្កហេតុរួមគ្នាពីកូរ៉េខាងជើងហើយនឹងមានបញ្ហាជាច្រើនទៀតលោកចង់ធ្វើឲ្យប្រកាសថាមេត្រា 5 នៃសន្ធិសញ្ញាសន្តិសុខជប៉ុន-អាមេរិកភាគីទាំងពីរនឹងយល់កាន់តែច្បាស់សូមបញ្ជាក់ថាមេត្រា 5នៃសន្ធិសញ្ញាសន្តិសុខជប៉ុន-អាមេរិកអាមេរិកមានទូនាទីការពារប្រទេសជប៉ុន ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មាន កំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0773 670 8081 0965 670 8 ប៉ុន្តែលោកអ្នកដែលបន្តបើកស្ដាប់នៅការផ្សាយព័ត៌មានរបស់វិទ្យុ VOFM កម្មវិធីផ្សាយបន្តនេះគឺជានីតិហេតុការណ៍សំខាន់នីតិហេតុការណ៍សំខាន់រៀបចំដោយសាវិសានិយាយពីថ្មីៗនេះលោកអធិការស្រុកកោះធំកំពុងវិវក់ដោយសារតែការរិះគន់និងពាក្យបណ្ដឹងចំណែកឯនីតិជាបន្តគឺជានីតិ SME កម្ពុជា នីតិ SME កម្ពុជានៅសប្តាហ៍នេះនិយាយអំពីការប្រើប្រាស់សេវាកម្មទ្រូម៉ានីនៅក្នុងប្រទេសកម្ពុជាចំណែកឯនីតិអសាសាខ្មែរវិញអ្នកជំនាញពន្យល់លើការប្រើប្រាស់ពាក្យគប់កឹតនិងពាក្យខុបខិតបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់ឆ្លាប់តែ
ទទួលបានការកោតសរសើរនិងគាំទ្រយ៉ាងខ្លាំងពីប្រជាជនក្នុងការបង្ក្រាបបទល្មើសផ្សេងៗនៅក្នុងទឹកដីស្រុកកោះធំខេត្តកណ្ដាលក៏ប៉ុន្តែឥឡូវនេះលោកអធិការឈឿនប៊ុនឆនកំពុងតែទទួលរងនៅការរិះគន់និងពាក្យបណ្ដឹងជាច្រើនគួរសមពីប្រជាពលរដ្ឋមួយចំនួនចង់ដឹងថាការរិះគន់និងពាក្យបណ្ដឹងនោះមានអ្វីខ្លះជាបន្តសូមស្ដាប់សាវិសាលដូចតទៅ លោកឈឿនប៊ុនឆនអធិការនគរបាលស្រុកកោះធំខេត្តកណ្ដាលដែលកាលពីពេលថ្មីៗនេះទើបតែទទួលបានការផ្លាស់ប្តូរតំណែងជាអនុប្រធាននាយកដ្ឋានសន្តិសុខផ្ទៃក្នុងគឺជាសមាជិកមួយរូបដែលទទួលបានការកោតសរសើរនិងគាំទ្រយ៉ាងខ្លាំងពីប្រជាពលរដ្ឋក៏ដូចជាអ្នកលេងនៅតាមបណ្ដាញសង្គម Facebook តេតងទៅនឹងការការពារភូមិឃុំមានសុវត្ថិភាពលោកអធិការរូបនេះគឺធ្លាប់មានស្នាដៃជាច្រើនក្នុងការចូលបង្ក្រាបបទល្មើសផ្សេងៗជាក់ស្ដែងដូចជាបញ្ហាជនអន្តោប្រវេសន៍វៀតណាមខុសច្បាប់ករណីប្រើប្រាស់ជួញដូរគ្រឿងញៀនចោរកម្មនិងល្បែងស៊ីសងជាដើមប៉ុន្តែមួយរយៈពេលចុងក្រោយនេះឃើញថាលោកអធិការឈឿនប៊ុនឆនកំពុងតែប្រឈមទៅនឹងការរិះគន់និងពាក្យបណ្ដឹងច្រើនគួរសមដែរពីប្រជាពលរដ្ឋមួយចំនួន កាលពីពេលថ្មីៗនេះអង្គភាពប្រឆាំងអំពើពុករលួយគឺបានបង្ហាញអំពីការឆ្លើយបំភ្លឺរបស់លោកឈឿនប៊ុនឆនចំពោះការចោទប្រកាន់ថាបានទារប្រាក់ពីអ្នកលេងល្បែង ចាប់មេឆ្នោតកន្ទុយលេខអ្នកលេងបៀអ្នកបញ្ជុលមន់គឺបានតែតយតាចចាប់មេឆ្នោតឃើញជ្រុះតាមផ្លូវមិនឃើញជាប់ពន្ធនាគារចាប់អ្នកលេងល្បែង 2 ទៅនឹងបញ្ហានេះវត្តសុបយោបានអាចតេតតងទៅកាន់លោកអធិការឈឿនប៊ុនឆនបានទេដោយលោកបានបិទទូរស័ព្ទតែយ៉ាងណាក៏ដោយគឺលោកអធិការរូបនេះបានបញ្ជាក់ប្រាប់ដល់សារព័ត៌មាន CN នៅថ្ងៃទី4ខែកុម្ភៈថាក្នុងការបង្ក្រាបគ្រឿងញៀនចាប់បានតែតូចទាំងអ្នកជក់និងអ្នកជួញដូរគឺលោកចង់បញ្ជាក់ថាក្រុមការងាររបស់លោកមានដែនសមត្ថកិច្ចទទួលខុសត្រូវនិងសិទ្ធិអំណាចដែលច្បាប់ចែងត្រឹមដែនដីនៃស្រុកកោះធំ ដោយនេះបលល្មើសក្នុងដែនដីខ្លួនមានត្រឹមកម្រិតណាពួកលោកបង្ក្រាបបានតែកម្រិតនោះសួរថាឲ្យទៅរកគ្រឿងញៀនច្រើនគីឡូក្រាមពីណាមកហើយនៅទីណាអ្នកណាជាអ្នកលក់ដល់ឡែកសម្រាប់ការរិះគន់ថាចាប់អ្នកលេងល្បែង សីសងដែលច្បាប់មិនអនុញ្ញាតគឺនគរបាលរបស់លោកបង្ក្រាបទាំងអស់សូមប្រាប់ថាកន្លែងដែលនគរបាលបង្ក្រាបបានរត់ដងគឺសុទ្ធតែជាកន្លែងលេងជាអចិន្ត្រៃយ៍រាប់ខែរាប់ឆ្នាំមកហើយនឹងធ្លាប់ត្រូវបាននគរបាលប៉ោះនិងនគរបាលស្រុកអប់រំរាប់អភ្លេចផងដែរនគរបាលស្រុកកោះធំមិនដែលរឆានចុះទៅចាប់ដល់រោងបន្សពនៅពេលដែលបងប្អូនលេងកំដររោងម្ដងម្កាលនោះទេគឺនគរបាលចេះបែងចែកភាពខុសនិងភាពត្រូវច្បាស់លាស់ណាស់ ទន្ទឹមនឹងនេះលោកបានបញ្ជាក់បន្ថែមថាចំពោះការរិះគន់ថាកំពុងតែដុតបំផ្លាញសន្លឹកឆ្លៅនោះគឺករណីនេះពិតជាគួរឲ្យខ្លាចបំផុតខណៈនេះគឺលោកចង់ដឹងសម្លេងពិតពីប្រជាពលរដ្ឋនៅក្នុងស្រុកកោះធំទាំងមូលថាបើការបង្ក្រាបគ្រឿងញៀនបង្ក្រាបល្បែងស៊ីសងខុសច្បាប់បង្ក្រាបក្មេងទំនើងចោរកម្មលក្ខណៈណាស់ធ្វើឲ្យប្រជាពលរដ្ឋស្រុកកោះធំខ្នកចិត្តឬមិនសប្បាយចិត្តហើយឈានទៅដល់ស្អប់នគរបាលស្រុកកោះធំទាំ
ព្រោះបាននៅតែបន្តអំពើល្អច្រើនសន្ធឹកសន្ធាប់ដែលថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់កំពុងខិតខំកសាងនិងកំពុងកែតម្រង់នឹងត្រូវបាត់រលាយសាបសូន្យដោយសារតែសកម្មភាពបំពេញការងាររបស់លោកនោះគឺមានតែឈប់បង្ក្រាបហើយលាឈប់ពីការងារ លោកអធិការរូបនេះបានបន្តអះអាងប្រាប់ដល់សារព័ត៌មានក្នុងស្រុកមួយនេះបន្តថាខ្ញុំមិនមានបទពិសោធន៍ច្រើនចំពោះលទ្ធផលក្រោយការបង្ក្រាបបទល្មើសនោះទេតែអ្វីដែលលោកនឹងពិនិត្យបានយ៉ាងល្អិតល្អន់នាពេលកន្លងមកគឺអំពើហិង្សាគ្រួសារចោរកម្មគ្មេងទំនើងភ័យច្រើនលើសលប់គឺចេញពីលបែងស៊ីសងនិងថ្នាំញៀននេះឯងមិនដឹងថាតើវាជាសំណាងរបស់លោកឬក៏មកពីជនល្មើសរត់ទៅស្រុកក្រៅអស់ក៏មិនដឹងបានជាមួយរយៈពេលចុងក្រោយនេះស្រុកក
ឯង
លោកបានបន្តទៀតថាបើយើងបន្តឲ្យពួកគាត់ចាក់កន្ទុយលេខលេងបៀជក់គ្រឿងញៀនពេញតែ
ចំនួនទឹកប្រាក់ក្នុងការផ្ញើនេះគឺដើម្បីបំពេញតម្រូវការជូនប្រជាពលរដ្ឋរបស់យើងពលប្រជាពលរដ្ឋភាគច្រើនគឺគាត់ធ្វើការផ្ញើលុយក្រៅ 100 ឡារបាទអញ្ចឹងចំណាយតែ 2,500 ដុល្លារចឹងភ្នាក់ងារបស់យើងនឹងធ្វើប្រតិបត្តិការជូនមកគាត់ឲ្យចង់ទិញប្រព័ន្ធអីក៏បានដែរគាត់នឹងព្រិនចេញជាវិក្កយបត្រទូចមួយដែលមានលេខកូដបញ្ចូលលុយទូរស័ព្ទហ្នឹងគឺគាត់អាចយកលេខកូដហ្នឹងដើម្បីបញ្ចូលទូរស័ព្ទរបស់គាត់បានយ៉ាងងាយស្រួលបាទយ៉ាងងាយស្រួលបាទ ហើយមួយទៀតតកតងជាមួយនឹងការបងវិក័យប័ត្របាទក៏ពិតបងវិក័យប័ត្រវាមានច្រើនប្រភេទប៉ុន្តែយើងប្រើពាក្យថាបងវិក័យប័ត្រមួយវាជារួមបាទដូចខ្ញុំបានជម្រាបជូនគឺយើងមានសហការជាមួយនឹងមីក្រូហិរញ្ញវត្ថុមួយចំនួនធំដូចជានីរ៉នចម្រើនអមរិតហើយនឹងមានធនាគារមួយចំនួនទៀតដូចជាកាណាយ៉ាបែងបាទបាទហើយនឹងតកតងមួយក្រុមហ៊ុនអ៊ីនធឺណិតដូចជា DG ក្រុមហ៊ុនបងរំលោះដូចជា GL ជាដើមអញ្ចឹងពួកគាត់អាចបងវិក័យប័ត្រតកតងន
នៅក្នុងក្រុមហ៊ុននីមួយៗគេមានលេខកូដសម្គាល់សម្រាប់អតិថិជនរបស់គាត់បាទអញ្ចឹងប្រជាជនកម្ពុជាយើងដែលគាត់មានប្រើសេវាកម្មក្នុងក្រុមហ៊ុនហ្នឹងគាត់គាត់តែយកលេខអតិថិជនហ្នឹងទៅជម្រាបដល់ភ្នាក់ងាររបស់យើងថាគាត់បង់សម្រាប់ក្រុមហ៊ុនឯគេហើយលេខកូដហ្នឹងប្រមាណខាងយើងនឹងធ្វើការបង់ជូនគាត់យ៉ាងងាយស្រួលបំផុតបាទបាទជួនកាលក្រុមហ៊ុនហ្នឹងនៅភ្នំពេញតាមប្រកាសនៅខេត្តអញ្ចឹងគាត់ប្របាមកបង់អញ្ចឹងគាត់អាចបង់គាត់ជីតនាក៏បានយើងមានភ្នាក់ងារទូទាំងប្រទេសហើយអញ្ចឹងគាត់បង់តនាក៏បានងាយស្រួលងាយស្រួលមែនតើហើយមួយទៀតសេវាចុងក្រោយមួយទៀតគឺតាក់ទងមួយប្រាក់បៀវត្សរ៍បាទអញ្ចឹងក្រុមហ៊ុនមួយចំនួនដែលថាពួកគាត់ចង់បើកប្រាក់ខែបុគ្គលិករបស់គាត់តាមរយៈ True Money ក៏អាចបានដែរគឺពួកគាត់គ្រាន់តែបើកគណនីរបស់ True Money មកតែមួយទៀតជារៀងរាល់ខែគឺក្រុមហ៊ុននឹងបាញ់លុយចូលទៅក្នុងគណនីរបស់បុគ្គលិករបស់គាត់ហើយបុគ្គលិករបស់គាត់អាចទៅបើកប្រាក់ខែនៅណាក៏បានដែរបាទ25ខែក្រុងវិញងាយស្រួលដូចគ្នាព្រោះសំខាន់គឺតើកន្លែងដែលយើងត្រូវបើកនឹងវាច្រើនទៅប៉ុណ្ណាដល់ពេលវាងាយស្រួលសម្រាប់គាត់ហើយគាត់ចង់ទិញកាតទូរស័ព្ទក៏បានគាត់ចង់ផ្ញើលុយក៏បានគាត់ចង់បើកលុយក៏បានជាមួយនឹងភ្នាក់ងាររបស់យើងទូទាំង25ខែក្រុងបាទអរគុណច្រើនសម្រាប់ការបកស្រាយចុះចំពោះការផ្ញើប្រាក់ពីក្រៅប្រទេសមកកាន់ប្រទេសកម្ពុជាឬក៏ពីក្នុងប្រទេសកម្ពុជាចេញទៅក្រៅប្រទេសវិញមានសេវាកម្មនេះដែរឬទេសម្រាប់ True Money បច្ចុប្បន្នដោយខ្ញុំបានជម្រាបជូនគឺ True Money គឺដាក់ដំណើរការនៅ6ប្រទេសហើយគឺប្រទេសកម្ពុជាថៃវៀតណាមឥណ្ឌូនេស៊ីមីយ៉ាន់ម៉ានិងហ្វីលីពីនបាទពួកយើងមានក្រុមនិងបើកសាខាទូទាំងអាស៊ីគឺមានឱកាសក្នុងការផ្ទេរប្រាក់ទាំងក្នុងប្រទេសនិងក្រៅប្រទេសប៉ុន្តែបច្ចុប្បន្ននេះសេវាកម្មមួយនេះយើងអត់ទាន់បានដាក់ដំណើរការនៅឡើយដោយសារយើងកំពុងតែរៀបចំធ្វើម៉េចឲ្យវាមានលក្ខណៈងាយស្រួលជាងមុនសិនបាទព្រោះយើងក៏មើលឃើញទីផ្សារក្នុងការផ្ទេរប្រាក់នឹងធំដែរដែលប្រជាពលរដ្ឋខ្មែរយើងមួយចំនួនធំដែលគាត់បានទៅធ្វើការនៅប្រទេសវៀតណាមប្រទេសថៃប្រទេសកូរ៉េឬក៏ប្រទេសផ្សេងៗមួយទៀតអញ្ចឹងពួកគាត់ពេលខ្លះគាត់ពិបាកក្នុងការផ្ទេរប្រាក់បាទអញ្ចឹងយើងនឹងបង្កើតនៅសេវាកម្មនឹងបន្ថែមមួយទៀតដើម្បីឲ្យពួកគាត់ងាយស្រួលកັບទៅធ្វើការធម្មតាម៉ែឪបងប្អូនគាត់អាចចង់ផ្ញើឲ្យឪពុកម្ដាយរបស់គាត់បងប្អូនគាត់គាត់អាចផ្ទេរប្រាក់តាមរយៈភ្នាក់ងារ True Money ដែលនៅតាមបណ្ដាប្រទេសរបស់ដែលខ្ញុំបានជម្រាបជូននឹងប៉ុន្តែបច្ចុប្បន្ននឹងគឺយើងអត់ទាន់ដាក់ឲ្យប្រើប្រាស់នៅឡើយទេបាទវានឹងឆាប់ឆាប់យើងនឹងមានសេវាកម្មទាំងអស់នេះបាទអរគុណច្រើនបាទលោកសុភារៈបាទហើយមានសំណួរបន្តទៀតហើយបាទតែខ្ញុំជឿតែមានសំណួរជាបន្តបន្ទាប់ដើម្បីចង់សាកសួរដើម្បីឲ្យបងប្អូនបងប្អូននឹងបានជ្រាបច្បាស់បន្ថែមដែរបាទហើយឥឡូវនេះយើងនឹងមានការជជែកពិភាក្សាបន្តទៀតពីការខ្វាយខ្លួនជាទីភ្នាក់ងាររបស់ True Money អញ្ចឹងទេស្ដាប់លោកសាយសុភារៈបកស្រាយតែម្ដងសូមជឿបាទប្រជាពលរដ្ឋកម្ពុជាគាត់អាចធ្វើជាភ្នាក់ងារ True Money គឺងាយស្រួលមែនទែនទី1គាត់គ្រាន់តែមានទុនប្រហែលជាចាប់ពី4000ដុល្លារឡើងទៅមូលហេតុនេះបានយើងត្រូវការ4000ដុល្លារហ្នឹងគឺ2000ដុល្លារគឺសម្រាប់គាត់ដាក់នៅក្នុងគណនីរបស់គាត់ដើម្បីធ្វើការប្រតិបត្តិការបម្រើទៅលើសេវាកម្មជួលអតិថិជនចំពោះ2000ដុល្លារទៀតគឺគាត់អាចបម្រើនៅពេលដែលអតិថិជនយើងធ្វើការដកប្រាក់គឺមានន័យថា
ក្រុមហ៊ុនទ្រូម៉ាន់នេះយើងបែងចែកចេញជាពីរគឺលុយដុល្លារក៏បានគាត់អាចចង់ផ្ញើជាលុយខ្មែរក៏បានបាទអញ្ចឹងចំពោះអ្នកដែលគាត់ចង់ផ្ញើប្រាក់អញ្ចឹងតើតែភ្នាក់ងារយើងមានលុយក្នុងកនៅក្នុងម៉ាស៊ីនរបស់គាត់បានគាត់អាចធ្វើការផ្ញើប្រាក់ជូនអតិថិជនយើងបានហើយចំពោះមួយទៀតហេតុអីក៏យើងត្រូវការដាក់លុយក្នុងកនខាងក្រៅកាប៉ិនលុយនឹងគាត់មិនដែរទេគឺដើម្បីនៅពេលដែលអតិថិជនគាត់មកដកប្រាក់អញ្ចឹង
លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 108 MHz ខេត្តព្រះសីហនុ 85 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com នីតិអក្សរសាស្ត្រខ្មែរ នៅក្នុងនីតិអក្សរសាស្ត្រខ្មែរប្រចាំសប្តាហ៍នេះនឹងមានការលើកយកពាក្យគប់កិតនិងខប់ខិតមកធ្វើការពន្យល់បកស្រាយ
ជាទូទៅខ្មែរប្រើពាក្យនៅក្នុងន័យថារួមគំនិតគ្នាគិតគូររួមគ្នាគឺសំដៅទៅលើពាក្យខົບខិតក៏ប៉ុន្តែពាក្យនេះពុំមាននៅក្នុងវចនានុក្រមខ្មែរដែលបោះពុំគ្រាទីប្រាំដោយវិជាស្ថានពុទ្ធសាសនាបណ្ឌិតនោះទេការប្រើប្រាស់ពាក្យនេះនៅក្នុងសម័យជាផ្លូវការមានជាទូទៅហើយក្នុងសង្គមខ្មែរតើការប្រើប្រាស់ពាក្យមួយនេះ ត្រឹមត្រូវដែរឬទេជាបន្តសូមស្ដាប់នៃការបញ្ចូលបកស្រាយពីលោកបណ្ឌិតច័ន្ទសំណប់ជាបណ្ឌិតខាងអក្សរសាស្ត្រនិងជាប្រធានក្រុមប្រឹក្សាជាតិភាសាខ្មែរដោយតទៅបាទសូមជម្រាបសួរអស់លោកអ្នកដែលកំពុងបើកស្ដាប់វិទ្យុ VAYOទាំងអស់ជាទីមេត្រីនេះទីអក្សរសាស្ត្រខ្មែរនៅថ្ងៃនេះខ្ញុំបាទលើកយកពីការប្រើប្រាស់ពាក្យខົບខិតនិងពាក្យគប់គិតមកជម្រាបជូនអស់លោកអ្នក ជាទូទៅយើងឃើញថាខ្មែរយើងប្រើពាក្យខົບខិតក្នុងន័យថារួមគំនិតគ្នាគិតគូររួមគ្នាប៉ុន្តែការពិតនោះពាក្យនេះពុំមាននៅក្នុងវចនានុក្រមខ្មែរដែលបោះពុំគ្រាទីប្រាំដោយវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតនោះទេការប្រើប្រាស់ពាក្យនេះក្នុងសំណេរជាផ្លូវការគឺកើតមានជាទូទៅហើយនៅក្នុងសង្គមខ្មែរក្នុងន័យថារួមគំនិតគ្នាគិតគូររួមគ្នាដែលក្នុងវចនានុក្រមខ្មែរមានតែពាក្យគប់គិតដែលពាក្យគប់គិតសរសេរកើបបន្តក កើដាក់ស្រអិនឹងតគឺគ្មានពាក្យគប់គិតដែលសរសេរខដាក់ស្រអុនឹងបខដាក់ស្រអិនឹងតទេតែពាក្យគប់គិតនេះមិនត្រូវបានគេយកមកប្រើប្រាស់ឲ្យបានទូលំទូលាយនៅឡើយទេហេតុអ្វីបានជាខ្មែរមិនប្រើពាក្យគប់គិតនេះដែលពាក្យនេះគឺជាពាក្យបុរាណជាពាក្យខ្មែរសុទ្ធមិនមែនជាពាក្យកម្ចីពីបាលីនិងសំស្ក្រឹតទៀតផង បាទបតាមអ្នកជំនាញខាងអក្សរសាស្ត្រខ្មែរលោកបណ្ឌិតច័ន្ទសំណប់បានពន្យល់ថាតាមពិតពាក្យខົບខិតនិងពាក្យគប់គិតគឺជាពាក្យតែមួយទេដែលពាក្យគប់គិតនេះគឺជាពាក្យខ្មែរបុរាណត្រូវបានសៀមលួចចម្លងយកទៅចំពេលដែលស្ថានភាពសង្គមខ្មែរមានការវិវត្តខាងភាសាបាទដើម្បីឲ្យយល់កាន់តែច្បាស់ ជាបណ្ឌិតខាងអក្សរសាស្ត្រនិងជាប្រធានក្រុមប្រឹក្សាជាតិភាសាខ្មែរដូចតទៅបាទពីនេះនិយាយមែនតើជាពាក្យគប់គិតជាពាក្យខ្មែរបុរាណយើងមានប្រើពីមកហើយសូមតែចំណេញក្រោយមកហ្នឹងមានខាងខៃវិជ័យភាសាខ្មែរបុរាណយើងប្រើខៃចំណេញខៃសំនៀងខៃនិងការប្រើប្រាស់ជ័យពីខ្មែរយើងទៅនេះចំពេលដែលភាសាខ្មែរយើងក៏មានការវិវត្តដែរ ແລະពាក្យយើងកំពែងយើងផ្ះមកផ្ះហ្នឹងវាកំពែងវាទៅកំហែងហើយថាគប់គិតវាទៅខុបគិតពីក្រមកខពីបាក់ទៅផ្ះហ្នឹងពីបាក់ទៅផ្ះហ្នឹងអានឹងគឺរលោកចលនាទោះបីមានជំនឿជាតិថៃនៅនឹងឬអត់ឬខ្មែរទៅទៅវត្តយ៉ាងហ្នឹងតែលេចដន់ថៃវិស័យចំអពេលដែលយើងវត្តយកទៅហ្នឹងគឺនាំឲ្យយើងយល់ឃើញថាបើយើងប្រើភាសាខុបគិតឬក៏យើងប្រើភាសាកំហែងហ្នឹងវាជាពាក្យដែលយើងផ្ទៃទៅថៃវិញហើយនាំមកជាចំណងចឹង ហើយនេះយើងក៏លើកមកបន្តប្រើតាមលក្ខណៈខ្មែរបុរាណយើងក៏ទៅទៅគប់គិតហ្នឹងហើយគប់គិតហ្នឹងបើយើងនិយាយថាតែគប់តែអីហ្នឹងគប់ហ្នឹងវាថាការរាប់រកគ្នាហ្នឹងណាបើជឿថារាប់រកគឺជាមួយគ្នាហ្នឹងអញ្ចឹងវាប្រើគប់គិតអានេះជារឿងព្រមតែជាងពីគប់គិតហ្នឹងចម្រើសម័យដែលយើងចេញសម័យតែជាងនេះគាត់ទៅធ្វើជាអប់រំហ្នឹងគេនិយាយថាគប់គិតទេអីហ្នឹងទៅតែមានថាគប់គិតទេ បាទប៉ុន្តែមិនក៏អត់មានការផ្សព្វផ្សាយទៅលើការប្រើពាក្យនេះពីព្រោះថាសំបីតែលិខិតរដ្ឋបាលផ្លូវការរបស់រដ្ឋក៏យើងប្រើខុបខិតដែរយើងអត់ដើរបានប្រើពាក្យគប់គិតឬក៏បើពលរដ្ឋអូនមិញហ្នឹងថាម៉េចក៏យើងមិនចេញលិខិតផ្លូវការយ៉ាងម៉េចមិនចាគេលិខិតផ្លូវការអូនមើលទៅឲ្យតែមានចុះហត្ថលេខហ្នឹងហត្ថលេខាសង្ខេបតូចៗក៏គេមិនចង់តំពាល់របស់រាជរដ្ឋាភិបាលហ្នឹងដែលហៅថាលិខិតផ្លូវការខ្ញុំមិនដែរប្រើពា
បាទអំបញ្ញមិញនេះគឺជាការពន្យល់យ៉ាងក្បោះក្បាយពីអ្នកជំនាញខាងអសរសាស្ត្រខ្មែរគឺលោកបណ្ឌិតច័ន្ទសំណប់ដែលលោកបានបកស្រាយទៅលើការប្រើប្រាស់ពាក្យគប់គិតដែលសរសេរកើបបន្តកើដាក់ស្រអេនឹងតនឹងគប់ខិតដែលសរសេរកើដាក់ស្រអុនឹងបកើដាក់ស្រអេនឹងតហើយតាមអ្វីដែលលោកបកស្រាយគឺសូមឲ្យពលរដ្ឋខ្មែរទាំងអស់ប្រើប្រាស់សំនៀងនេះឲ្យបានត្រឹមត្រូវតាមពាក្យដើមរបស់យើងវិញគឺងាកមកប្រើពាក្យគប់ខិតហើយឈប់ប្រើពាក្យគប់ខិតពីនេះតទៅដើម្បីឲ្យត្រូវទៅតាមអ្វីដែលជាប្រភពពាក្យដើមរបស់យើង បាទដោយសារតែពេលវេលាខ្លីការជម្រាបជូនអំពីការប្រើប្រាស់ពាក្យគប់គិតនិងគប់ខិត
នៅពេលនេះក៏សន្និមត់ថាដល់ពេលបញ្ចប់ហើយយើងខ្ញុំសន្យាមកជួបអស់លោកអ្នកប្រិយមិត្តអ្នកស្ដាប់ទាំងអស់នៅសប្ដាហ៍ក្រោយតាមពេលនឹងម៉ោងដដែលសូមអរគុណសូមជម្រាបលាលោកលោកស្រីនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងបានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះភក្ដីភាពរបស់អស់លោកតានាងដែលបានចំណាយពេលវេលាតាមដានស្ដាប់នៅការផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់វិនាទីបិទបញ្ចប់អធិស្ឋានរាល់កំហុសឆ្គងដែលបានកើតឡើងដោយចេតនានៅក្នុងកម្មវិធីព័ត៌មានគណៈនិវត្តមាននាងខ្ញុំចែនសុជាតាព្រមទាំងសហការីនៃកម្មវិធីព័ត៌មានដទៃទៀតសូមអរគុណនិងសូមជម្រាបលា